ជាខ្មែរទុតិរដ្ឋណាបង្កើតនៅ channel នេះដើម្បីនឹងបំពល់បរិញ្ញាកាសដើម្បីនឹងបំផាយឲ្យកម្ពុជាឲ្យខ្មែរនិងយុវជនទាស់គ្នាជាតាមលក្ខណ៍លក្ខដែលគោលដៅនៃសក្តានុពលផ្សាយព័ត៌មានដោយខ្មែរមេគង្គនេះ គឺជាការប្រឌិតទាំងស្រុងហើយគ្មានមូលដ្ឋានពិតសូមបិទតែប៉ុណ្្សសさいសោះឧទាហរណ៍ដូចជាការនិយាយដដាលដដាលថាកងយោធពលខេមរៈភូមិន្ទលេខ40វាយយួនលុកសំបុកយួនជាដើមណា Channel នេះកំពុងតែបំពេញថ្មឯងឲ្យមានថ្មដែលរវើរវាយមួយចំនួន បានចោមរោមទៅស្ដាប់ទៅមើល channel ហ្នឹងជាភពវាសនាអាក្រក់ចំពោះខ្មែរយើងដែលខ្មែរយើងខ្លះមានសតិអារម្មណ៍ទុនខ្សោយបំផុតហើយចូលចិត្តបំលែងខ្លួនឯងដោយទៅជឿនឹងព័ត៌មានមិនពិតព័ត៌មានប្រឌិតព័ត៌មានខ្លែងខ្លាយ អ្នកលោកเนี่ยទន្ទឹមគ្នានេះកមានពរដើមមានប្រដិតពរដើមមាននយាយមិនប៉ិតពរដើមមានខ្លែងបន្លំពរនេះមាននយាយបន្លឺពីរប្រភកផ្សាយនានារួមទាំងពីរប្រភកអ្នកខុសនាប្រឆាំង និងសក្តានុពលកដំរូម៉ានីសន្តិរភាពនិងសុខសន្តិភាពនៅកម្ពុជាដែរលោកអ្នកជ្រាបហើយថាពលរដ្ឋមានអ្វីអ្វីក្នុងរយៈឧទាហរណ៍ដូចជាប៉ុន្មានថ្ងៃនេះគឺពលរដ្ឋតែងតែនិយាយបន្លឺ ប وده មានបម្លើសទាំងនេះមានចេតនាអាក្រក់នឹងមួយយ៉ាងដើម្បីបំផ្លិចបំផ្លាញខ្មែរនឹងមួយយ៉ាងមួយយ៉ាងទៀតមានជនអកតិមួយចំនួនដោយចង់ឲ្យការផ្សាយរបស់ខ្លួននឹងមានអ្នកចោទឬមានអ្នកចូលមើលច្រើនក៏ប្រឹងនយាយបម្លើសគ្រប់ពេលវេលាទាំងអ្នកផ្សាយរឿងរាយពីក្នុងស្រុកឬសូស셜មេឌៀ ក៏ដូចជាអ្នកផ្សាយណាអ្នកផ្សាយនៅក្នុងនៅក្នុងប្រទេសនានាក្រៅកម្ពុជារទ្ធីហានគ្មានអ្នកណាអាចនឹង filter អព្ភមានឬរឿងរ៉ាវคล้ายๆបានទេពីព្រោះ channel ដែលគេបង្កើតនោះគេអត់និយាយថាគេផ្សាយបរិមាននេះគេនិយាយពីរឿងណាហ្នឹងមួយមួយទៀតណានៅពេលដែលគេ post ណាវាទាល់តែខ្មែរយើងរាប់ម៉ឺនរាប់ហ្សែនអ្នកមានសមរម្យឲ្យសរសេរជាភាសាអង់គ្លេសនៅក្នុង comments ដើម្បីឲ្យគេបានមើលឃើញច្រើនសន្តិគមសន្ត្រពសូស셜មេឌៀដោយ Facebook ដោយ YouTube អីដូច Twitter អីជាដើមគឺគេការពារតែផលប្រយោជន៍ប្រទេសរបស់គេទេសូមកុំច្រឡំណារិទ្ធីបាទសិនណាជាពួកភេរវកផ្សាយអ្វីក្នុង YouTube ក ch uh, hey, ្នុង Facebook គេលុបចោលភ្លៀមណាតែបើជំនឿចិត្តដតៃផ្សាយណាផ្សាយនៅព័ត៌មានហើយមានមនុស្សปลูกទឹកปลูกដីមើលប៉ុន្តែមនុស្សហ្នឹងមនុស្សដែលទៅមើលហ្នឹងណាលងីលងើពោឆ្ងាស់ទៅជឿអារឿងប្រឌិតហ្នឹងឲ្យអបអសាទោសូស셜មីឌា machine ai វាអត់អត់អត់មាន filter ហៅទេណាបើសណ្ណាជា machine អ uh, ឺ ai ហ្នឹងវាប្រកែណាបាទតល់តើយើងហ្នឹងទៅប្រាប់គេឲ្យច្រើនទៅប្រាប់គេឲ្យច្រើនហើយសរសេរជាបិសាអង់គ្លេស in responding to the fake the invented story ហ្នឹងហ្នឹងមួយ មួយទៀតលើងឃើញច្បាស់ហើយកានិយាយជះសំអប់ឲ្យបែកបាក់សង្គមខ្មែរដោយលំផាំងប្អូមណាកនៅតែធ្វើបានក្នុង Facebook Facebook ទៅបាត់ទៅពីនៃអ្នកដូចតែមិនពីនៃមិនបាត់អឺតំពររបស់លំផាំងប្អូមទេ បងនេះ saw ឃើញថាម៉ាស៊ីន AI ហ្នឹងអត់ទៀងទាត់ទេណាអត់ទៀងទាត់ទេហើយគេយកចិត្តទុកដាក់តែចំណុចភារវកម្មដែលប៉ះពាល់ដល់សុវត្ថិភាពនិងសន្តិភាពនិងស្ថេរភាពនៃនៃលោកខាងលិចណរធិយល់ទេ ដោយនៅអូស្ត្រាលីអូស្ត្រាលីគាត់ការពារគាត់ឃ្លាមមើលហើយគាត់ដំណាក់តំណងជាមួយនឹង social media លឿអ្វីដែលវាប៉ះពាល់សន្តិសុខចិត្តគាត់ថៃឡង់ក៏គេធ្វើអញ្ចឹងណាអាមេរិកអឺរ៉ុបគេធ្វើអញ្ចឹងកម្ពុជាយើងគ្មាន 내ยกកថាណ IT ជាន់ខ្ពស់ទេណាអត់មានទេហើយខ្មែរយើងប្រើភាសាខ្មែរខ្មែរយើងមួយចំនួនភ្លុកទឹកភ្លុកដីទៅជឿលឺការឃោសនាអកុសលនឹងតាមទៀតណាដូចជាឥឡូវហ្នឹងកំពុងស៊ីជូពេញថឹងណារឿងដេញយួនចောက်ទៅចောက်យួនវិញ ឬក៏និយាយពីយួនកំពុងតែនំគ្នាចុះទៅស្រុកយួនជាដើមល Ạ ល Ạ ដែលនយោបាយរាជការកម្ពុជាអត់មានតែដេញយួនទេណាបានអត់មានតែដេញយួនទេពីព្រោះជានយោបាយដែលប្រេះស្រាំជានយោបាយដែលរាជការលោកប្រាប់ខ្ញុំលោកថា រឿងជនជាតិវៀតណាមរឿងវៀតណាមនេះជារឿងដែលតាក់ទងនឹងប្រវត្តិសាស្ត្រដែលមិនមិនមែនធ្វើតាមចាត់ចងច្រមោះទេណាអានឹងអញ្ចឹងអញ្ចឹងប្រមាណថ្ងៃនេះយើងឃើញសពឃើញគ្រប់ហើយណាហើយយើងក៏មានការឈឺចាប់ខ្លះដែរមែនមិនឈឺចាប់ទេដោយខ្ញុំនេះឈឺចាប់ណាស់នៅពេលដែល អនិច្ចជនជាតិយួនហ្នឹងក៏ប្រហើនកោងកាចមិនខ្លាចអាជ្ញាធរខ្មែរយើងណាខ្ញុំក៏ឈឺចាប់តែខ្ញុំយល់ដូចរេជការយល់ចឹងគឺវាជាបញ្ញហាដែលមិនមែនយើងជាខ្មែរហ្នឹងចេះតែធ្វើទៅតាមចិត្តចុងជ្រមោះរបស់យើងទេ វាតេកតងនឹងប្រវត្តិសាស្ត្រវាតេកតងនឹងនយោបាយការបរទេសវាតេកតងនឹងលបាច់កលដស្មុកស្មាញដែលវាតាមយជីធ្វើឲ្យសុខភាពសុខារិភាពបរណភាពដែនដៃអធិបតេយ្យភាពចិត្តយើងលំបាកណាស់បងប្អូនជនរមចិត្តលំបាកណាស់ មិនមែនដូចបងប្អូនខ្លះគាត់ចិត្តចង់ច្រមោះគាត់គ្មានការទទួលខុសត្រូវសំបីតែខ្លួនគាត់ហ្នឹងគាត់មិនទាំងដឹងថាគាត់បាននឹងកំពុងបង្កើតគ្រោះថ្នាក់ចំពោះខ្លួនគាត់ផងជាងគិតមើលណាបុនថេងដល់ប៉ណ្ណឹងណាណាខ្មែរណានេះធ្វើអីទៅបំផ្លាញខ្លួនឯងហ្នឹងគាត់មិនទាំងដឹងផង គាត់បន្តដឹកដល់គាត់ពំ pl ိုင်းខ្លួនឯងផងនេះគឺជាការលម្បាក់ជាទីបំផុតស្មប់ស្មိုင်းជាទីបំសូមជែកថាមโนសេចក្តីចេតនារបស់ខ្ញុំផ្ទាល់ខ្ញុំខ្លួនឯងក៏ឈ្មោះចាប់ណាស់លើអវ័យអវ័យដែលកើតឡើងក្នុងប្រវត្តិសាស្ត្រខ្ញុំខ្លួនឯងក៏ឈ្មោះចាប់ណាស់នៅអរិយបតរទេសមួយចំនួនតែ ពេលដើមខ្ញុំចិត្តចង់ច្រមោះដូចគ្នាអញ្ចឹងតែខ្ញុំឥឡូវនេះខ្ញុំគិតវែងឆ្ងាយខ្ញុំគិតថាបើគ្រោះថ្នាក់បើការលំបាកហ្នឹងវាមិនមកដល់ខ្ញុំទេតើវាអាចមិនផលលំបាកមានគ្រោះថ្នាក់ដល់បងប្អូនសាច់ញាតិជំនូនរមជាតិកូនក្មួយខ្ញុំប្រិយមិត្តខ្ញុំ ឬទេខ្ញុំគិតអញ្ចឹងណាស់បងប្អូនវាលំបាកអញ្ចឹងអញ្ចឹងវិលទៅរឿងខស្បផ្សាយប៉ដើមមានខ្លាំងខ្លាយនេះវាកំពុងតែពេញនិយម Channel ខ្មែរ Mekong News នេះមនុស្សទៅរកប៉អ្នកវាជារឿងមួយកំសត់ណាស់កំសត់ណាស់ It is so unfortunate ណាស់ that people are excited by uh, fake fabricated invented stories people just enjoy supporting fake fabricated and invented stories people just want to see the excitement in fake story rather than rather than uh, considering uh, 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 filtering, reporting, and ignoring uh, uh, fake news, fabricated story, and invented story that dividing or causing trouble among people in society. It is very unfortunate, very unfortunate. Huh? And social media network cannot cannot uh, uh, track all those and filtering all those fake story or fake news or fabricated or invented story out because it is tremendous amount of uh, of uh, uh, data floating on each social media platform. But it is very difficult. So it depends on our uh, head, our wisdom, our alert, our consideration to make sure that we do not fall into uh, fake uh, news, uh, fabricated news. Fabricated story, invented story that cause us trouble. We have, to, uh, yeah? we have to, be careful. We have to be considerate. We have to be alert, not to, uh, not to believe uh, in anything that uh, we cannot verify or it doesn't meet our logical thinking. Yeah? ហើយអញ្ចឹងបងប្អូន it is very difficult អញ្ចឹង channel កមៃ media news <muchas> នឹងគឺរាល់ថ្ងៃបង្កើតនៅអ្វីដែលខ្ញុំមើលឃើញគឺចង់ឲ្យមានចំនួនរវាងប្រទេសវៀតណាមនិងប្រទេសកម្ពុជាចង់ឲ្យមានសង្គ្រាមហ្មងនយោជដូចខ្មែរក្រុមនយោជអញ្ចឹងខ្មែរក្រុមនយោជថាអូ អត់ទេគាត់គេផ្សាយថ្ងៃនេះចឹងតាបងប្អូនប្រុសស្រីកងតពបដិវត្តកម្ពុជាកំពុងតែវាយសម្រប់ខ្មាំងនៅចំណុចនេះចំណុចនេះចំណុចនេះសម្លាប់ខ្មាំងបានប៉ុណ្ណេះក្បាលប៉ុណ្ណេះក្បាលតែយួនវាយចាយយួនវាយខ្មែរកំហ ோம் បកាច់រលដងណាកងតពខ្មែរកំហ ோம் ដែលលុបចូលទៅលើដែនដីយួនក្នុងសម័យពី77មកដល់78ណា ហ <tôi>, ើយឲ្យតែកងតបខ្មាយកំហុសអង្គភាពតបខ្មាយកំហុសលុកចូលទៅស្រុកយួនយួនវាយបកាច់រត់មកវិញវាយបកាច់លបោងប់ណាហើយពេលយួនវាឲ្យចូលទៅក្នុងដីវាហ្នឹងគឺវា Loaring វាវាអនុញ្ញាតឲ្យចូលទៅដើម្បីវាបង្កើតក#"ករណីដោយឧទាហរណ៍ ពី75ដល់77ជីវនតែងតែបង្ហាញវត្តមានច្រឡំច្រឡំរបស់ចម្រុំតបអង្គភិបតូចៗលើលើដីខ្មែរដូចជានៅច្រកអយាដានៅដាក់ដាំណានៅចំណត់ ចរានកន្លែងចាប់ពីស្ទឹងត្រែងរតនគិរីមណ្ឌលគិរីក្រចេះជីវន្ត័យតែធ្វើខ្លួនច្រឡំមកចងរឹងមកបោះអឺខ្ទោមប្រាក់ស្លាក់ប្រាក់កាស៊ូនៅតាមបន្ទាត់ព្រំដែនខាត់មកលើទឹកដីរបស់កម្ពុជា ហើយក្រមហោមក៏មានអង្គភិបទៅប្រាប់ឲ្យអឺលបាតយូនហ្នឹងឬចាញ់ពីទឹកដីដែលក្រមហោមចាត់ទុកថាជាទឹកដីរបស់កម្ពុជាហើយរាល់ដងឲ្យតែក្រមហោមហ្នឹងក៏ទៅប្រាប់យូនហ្នឹងអង្គភិបលបាតយូនហ្នឹងក៏ឬចាញ់ក៏អាចដែរឆ្លុះទេ គាត់អត់ដែលតវ៉ាទេគាត់រឺចាញ់ដល់ពេលរឺចាញ់បានប្រហែលថ្ងៃប្រហែលអាទិត្យទៅគាត់មកបោះជំរំចងរឹងអីនៅលើដែនកម្ពុជាទៀតអាក្មៃកំហុសក៏ត្រូវប្រាប់យុវជនហ្នឹងឲ្យចាញ់ហើយយុវជនហ្នឹងក៏សັບចិត្តចាញ់ដល់ចាញ់ទៅទៅបោះនៅទីណាទៀតទៅ យួនគាត់ចេះតែច្រឡំអញ្ចឹងវាតាំងតពីដើមមកម៉ែនតសម័យខ្មែរកំហ ோம் ទេតាំងពីឆ្នាំ53មកគឺយួនគាត់ច្រានច្រឡំអញ្ចឹងគាត់ច្រឡំតញួយហ្នឹងច្រឡំណាស់គាត់មិនដដែលគាត់មិនដដែលមិនច្រឡំទេណែជាផ្លូវរត់ យ language... ូន ieg ណាមគាត់គោរពបរណរាភិបដែនដីនៃប្រទេសកម្ពុជាបន្តែគាត់ច្រឡំនេះខ្ញុំនិយាយប្រាប់បងប្អូនខ្មែរដោយមិនមិនចង់ឲ្យបងប្អូនទៅឆេះឈួលមួម៉ៅបង្កនៅហារិអរិភាពចំនួនអីទេបន្តែត្រូវដឹងអំពីសភាពការរបស់យូន ជីវនគាត់ច្រឡំអញ្ចឹងហាណាដល់ខ្មែរកំហ ோம் នឹងទៅប្រែគាត់ឲ្យចាញ់ណាអានេះខ្ញុំនិយាយតែសម័យខ្មែរកំហ ோம் 3ឆ្នាំនឹងទេប៉ណ្ពីមុនមកហ្នឹងវាមានដូចគ្នាអញ្ចឹងមែនតែសម័យខ្មែរកំហ ோம் នេះគឺមានតាំងពីដើមមកហើយសម័យប្រជានាចក្រកម្ពុជាបច្ចុប្បន្ននេះក៏យួនគាត់ច្រឡំអញ្ចឹងដែរហើយជួនកាលយួនគាត់មកអញ្ចឹងហើយក៏អត់ចាញ់ទៀត យើងសុំឲ្យគាត់ចេញអាសម័យនេះបងប្អូនពិនិត្យមើលតើដូចរឿង Covid-19 នេះគាត់មកបោះសំណង់លើទឹកដីដែលមិនទាន់កំណត់អីគាត់តែងតែធ្វើអញ្ចឹងគាត់តែងតែធ្វើអញ្ចឹងលោកអ្នកដឹងហើយគាត់តែងតែធ្វើអញ្ចឹងសម័យយើងឥឡូវនេះគាត់តែងធ្វើអញ្ចឹងហើយរដ្ឋាភិបាលមិនមែននៅស្ងៀមទេរដ្ឋាភិបាលប្រទេសកម្ពុជាយើងតែងតែទៅជូនតំណែងគាត់តែបកឲ្យដាក់ប្រដាប់អาวុធ បាល់ដេញកូន Đấy យើងមិនធ្វើបានណាយើងមិនធ្វើបានបងប្អូនដឹងហើយបងប្អូនយល់នៅបងប្អូនយល់ដោយទេខ្ញុំឆ្លងកាត់របបនយោបាយឆ្លងកាត់សេចក្តីຕົកវេទនីឆ្លងកាត់បែកបាក់ស្លាប់ព្រាត់ប្រះបងប្អូនឆ្លងកាត់វិនេយសកម្មនៅក្នុងកម្ពុជា បងប្អូនយល់ទេយល់ទេតើយើងត្រូវប្រើកូកបាលឬប្រើចិត្តចង់ចេះមោះយើងប្រើចិត្តចង់ចេះមោះរយៈកាលកន្លងមកយើងអន្តរាយតើខ្ញុំនិយាយនេះបង្ហាញពីភាពកំសាកឬក៏បបួលបងប្អូនឲ្យ getting smarter បបួលបងប្អូនឲ្យប្រើកូកបាល ប៉ុន្តែបងប្អូនអើយគួស្រកទឹកភ្នែកខ្ញុំកើតមកអាយុប៉ុណ្ណេះខ្ញុំឃើញខ្មែរយើងអត់ឆ្លាតឡើងទេតាច់ណាស់ដែលឆ្លាតឡើងណាតែខ្មែរយើងចេះតែចង់ទៅបំលែងខ្លួនឯងណាណាខ្មែរយើងចេះតែចង់ឲ្យមានភ្លៀងមានផ្គរ វិជ្ជាសេចក្តីប្រាថ្នារបស់យួនយួនចង់បានអាហ្នឹងណាពីព្រោះឲ្យតែបានអាហ្នឹងគឺគាត់ចំណាញ់ណាគាត់ចំណាញ់គាត់ចំណាញ់ណាដូចនួនជាគាត់និយាយចាំគាត់ថាយួនទេជៈណាណាយួនទេជៈណា exactly we have to focus on our education we build our education we build our human resources we get smart ណាអញ្ចឹងយុវជនណាយុវជនគាត់គាត់ធ្វើអញ្ចឹងណាហើយខ្ញុំនិយាយនេះឲ្យយល់ទេណាមិនមែនប្របួលបងប្អូនទៅលោឡាឬក៏ទៅប្រឆាំងចំច្រមុះទេ ខ្ញុំចង់ឲ្យបងប្អូនឆ្លាតឡើងយល់អំពីភាពត្រជាក់នួនជាគាត់និយាយគាត់ថាយួនត្រជាក់ណាស់ត្រជាក់ណាស់ប៉ុន្តែនៅពេលដែលវាស្ទៀបនៅពេលដែលយួនស្ទៀបយើងណាវាត្រជាក់លោះដល់យើងរឹងពោះងាប់ណាវាត្រជាក់ណាស់អញ្ចឹងវិលមករឿងយួនក៏ចេះតែច្រឡំ គ <chat> ាត់អត់ឆ្លៀនពេលយើងទេតែគាត់ច្រឡំគាត់ប្រាប់ថាកន្លែងអង្គរភិបគាត់មានភាពសុពេចសិប្បិលណាហើយបើសណ្ដាជាខាងកម្ពុជាយើងអាសម័យហ្នឹងខ្មែរកំហុំគេថាបើសមមិត្តជំនាន់ហ្នឹងវាសមមិត្តទាំងអស់គ្នាណាណាយួនក៏កុំនេះខ្មែរកំហុំក៏កុំនេះ អ៊ីចឹងខ្មាយក្រហមហ្នឹងគេបង្កើតអង្គភាពគេហ្នឹងគេតេកតងជាមួយយួនគេថាបសម្មិទ្ធមានការផន់ចលំណាណាសម្មិទ្ធមានការផន់ចលំហ្នឹងសម្មិទ្ធយកផែនទីមកទូតគ្នាដើម្បីឲ្យឈប់ឲ្យមានការចលំយួនគេប្រែខ្មាយក្រហមវិញគេថាសម្មិទ្ធមានប្រសាសន៍ហ្នឹងត្រូវណាណា សមមត់មានប្រសាសន៍នឹងត្រូវហើយយើងត្រូវតែផ្ទៀងផ្ដាត់គ្នាអញ្ចឹងសមគណៈប្រតិភូគេមកគេអត់មានចាំឲ្យខ្មែរក្រហមទៅស្រុកយួននេះគេបន្តគណៈប្រតិភូគេមកជួបខ្មែរក្រហមសុំចរចាលើព្រំដែនរវាងប្រទេសទាំងពីរទេបងប្អូនស្ដាប់មើលណាស់យួនគាត់ចេះតែច្រឡំ ដាំបាយស្មាតូខ្ញុំនិយាយយួនយួនគាត់ច្រឡំខ្ញុំគាត់គាត់ច្រឡំសូមបិទតែមិនបាច់មកបោះផ្ទ ோம் លើដីកម្ពុជាទេគាត់ច្រឡំមកចងតែរឹងមួយឬក៏មកជីកច្រកដាក់ដាំបាយណា They are very very cool They encroach on Cambodia territory in a very very gentle and friendly manner they, they do even 1 meter or 2 meters or 3 meters គេវិញរហូតបងប្អូនត្រូវយល់ត្រូវហ៊ានយល់ដឹងអំពីចេកដីវងវិញរបស់យួនហើយកុំច្លោតណាពីព្រោះយួនគាត់ដឹងតែខ្មែរនឹងចូលចិត្តតែច្លោតណា ជាចំណុចដែលយួនគាត់ពេញចិត្តណាស់គាត់ស្រឡាញ់ខ្មែរណាស់ពពោះខ្មែរច្លោតយួនលើបងប្អូនអញ្ចឹងដល់ពេលខ្មែរកោរមថាយកផែនទីទៅទល់គ្នាដើម្បីអូហូបន្ទាត់ព្រំដែនណាស់ចាប់ពីស្ទឹងត្រែងរតនគិរីមណ្ឌលគិរីណាស់ស្វាយរៀងពង្ចាមក្ចេះតាកែវអីណា យួនគាត់ថាងសមាមិត ER> ្តកិត្តនឹងល្អណាស់យើងខ្ញុំសប្បាយចិត្តណាស់ដែលយើងចងក្រងមិត្តយុទ្ធសាមគ្គីភាពនិងមិត្តភាពរវាងអឺយើងជាជនបដិវត្តដែលធ្លាប់មានអนุសាវរីតស៊ូប្រឆាំងនឹងអាណានិគមនិយមនិងចក្រពត្តិនិយមទាំងអស់គ្នាយួនគាត់និយាយព្រោះឲ្យស្អាតអីផ្អែមល្ហែមដាក់យើងដល់អញ្ចឹងខ្មែរក homeini នឹងគាត់ គាត់អត់មានច្រາຍរួយទេมันតวนនឹងបានប្រមាណថ្ងៃផងយួនបញ្ជូនកណៈប្រតិភូមកទេសនកិច្ចនៅកម្ពុជាហើយកណៈប្រតិភូដែលយួនបញ្ជូនមកហ្នឹងគឺថាយួនបញ្ជូនកណៈប្រតិភូតាមប្រភេទណាជួនកាលទៅយួនបញ្ជូនកណៈប្រតិភូមកជួបក្រសួងកាបរទេសខ្មែរក៏ហម តាមបៃស្នើទៅថ្នាក់ដឹកនាំនៃរដ្ឋភិបាលកម្ពុជាជាតិតៃនឹងចោតចារព្រំដែនណាណាយុវចោតចារព្រំដែនណាណាចោតចារព្រំដែនយ៉ាងម៉េចសុំចោតចារព្រំដែនណាសុំចោតចារព្រំដែនស្នើសុំ រឹតអំណាចកម្ពុជាព្រះរាជាណាចក្រខ្មែរក្រហមនឹងចចាហើយបងប្អូនគិតមើលពេលយួនមកជួបក្រសួងការបរទេសខ្មែរក្រហមកម្ពុជាព្រះរាជាណាចក្រនឹងៀងសេរីខ្មោចៀងសេរីឲ្យតឹងតែយួនមកក៏គិត អីបងប្អូនឆ្ងល់ទេបងប្អូនសួរថាចុះ James Sok Sok សុគន្ធឯងមិនគេដឹងរឿងហ្នឹងខ្ញុំចេះតែសិក្សាស្រាវជ្រាវទៅខ្ញុំលើករឿងហ្នឹងដើម្បីរៀបរាប់ជូនបងប្អូនឲ្យតែយួនមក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  test មកជួបក្រសួងកាបតេកម្ពុជាដើម្បីយួនគេមិនមកព្រមគេបញ្ជូនប្រតិភូក្រសួងកាបតេគេមកតេកតងកម្ពុជាដើម្បីស្នើរៀបចំ ហើយមានប្រតិភូទាំងសងខាងចរចាឋានជាតិយល់ទេយួនគាត់បបួលកម្ពុជាប្រជាធិបតេយ្យខ្មែរក្រោមហ្នឹងដើម្បីចរចាណាដើម្បីចរចារឿងព្រំដែនកម្ពុជាឋានជាតិមិនមែនយួនមករករឿងយើងទេយួនគាត់សុភាពរៀបសារណាណាដល់ពេលគាត់មកហ្នឹងណា I love North Carolina I'm telling you the truth and I want to live in Greensboro I love the nature there beside my state my state is also green beautiful but more expensive cost of living is more expensive than North Carolina I love, I have my god brother in uh, Greensboro. Chẳng á, you want got chẳng là bà yên giờ đi còn đằng á, còn còn rốt bạt. Hay số tham mạch bàn yên giờ đi còn rốt bạt. Yên could not withstand a Vietnamese diplomatic strategy. Cứ lục yên giờ đi nên អាចតុបនឹងទេពកសលនឹងសេចក្តីឆ្លាតវៃរបស់ការទូតយួនទេអញ្ចឹងគាត់គេចគាត់ឲ្យเลขានៅក្នុងបໍមួយហ្នឹងណាជួបជួបយួនឲ្យเลขាហ្នឹងធម្មតានៅក្នុងសម័យខ្មែរក្រហមកម្មភិបាលជាន់ឋានៈរបស់ខ្មែរក្រហមនិយាយដោយស័តសេច និយាយដោយស័តសេចចឹងពីព្រោះម៉េចបាននិយាយដោយស័តសេចអវងហើយអវងអង្ការថាអវងហើយបងណាអវងហើយបងបើមិនចឹងទេអង្ការថាអវងហើយបាទបាទពីព្រោះម៉េចបានកម្មាភិបាលផ្នែកកំហោមហ្នឹងនិយាយដោយស័តសេចពីព្រោះនៅក្នុងសម័យផ្នែកកំហោមនិយាយខុសអង្ការណែនោះងប់ណានឹងមួយមួយទៀតគឺសម័យផ្នែកកំហោម ណាមនុស្សគេឲ្យនិយាយដូចស្អីចឹងគេអត់ឲ្យប្រើកូក្បាលទេណាដូចជាអ្នកស្រីរ៉ូឡង់ពេកដែលជាអតីតប្រពន្ធរបស់សួងស៊ីគឿនបច្ចុប្បន្នរស់នៅផាប៉ៃឡិនជាកម្មាវិបាលផ្នែកក្រុមនៅបរ1គេឲ្យគាត់វាយអង់គ្លេសលេខដោយមិនអានហេបងប្អូនឆ្ងល់ទេ គេដាក់សក្តិដីមួយមកក្រដាសអញ្ចឹងគេឲ្យគាត់វាយអង្គលីលេគាត់វាយអង្គលីលេប៉ារាំងអីចឹងណាបាទគេឲ្យវាយអង្គលីលេដោយមិនអានគេឲ្យតែមើលលាក់សោឲ្យវាយតែគេអត់ឲ្យប្រើខួរក្បាលអានទេបងប្អូនយល់ពាកហ្នឹងឯងបងប្អូនមិនទាំងយល់ផងគឺគេអត់ឲ្យអ្នកវាយអង្គលីលេហ្នឹងដឹងសក្តិដីនៅលើក្រដាសហ្នឹងទេគឺគេមិនឲ្យអាន clear របះដើម្បីដឹកសក្តេគេឲ្យវាយអក្សរអង្ការដាក់ទិសមកឲ្យឲ្យអានទេការសំងាត់ការសំងាត់របស់អង្ការអ្នកឯងអ្នកវាយអង់គ្លេសហ្នឹងឲ្យឲ្យអាននេះបើអ្នកឯងចងចាំ clear របះហ្នឹងឲ្យគេដឹងគេវាយគេយកទៅស្លាប់ចោលណែវិលដល់ប៉ណឹងណែដល់ចឹងទៅពេលប្រតិភូយួនមកជួបกระทรวงកាបតេខ្មែរក្រហមហ្នឹងភ័យច្រើនអៀងសេរីឲ្យទៅដឹងប្រូច កិច្ចបាត់កិច្ចបាត់មិនបានកិច្ចនិយាយស្រួលស្ដាប់ខ្លាចយួនគមឯកកោះហ ோம் sai តាមវិទ្យុគមឯកកោះហ ோம் សិតតកងតបបដិវត្តកម្ពុជាម្នាក់យុទ្ធមិត្តម្នាក់សម្លាប់យួន30អីចេះតថាទេប៉ុន្តែក្រសួងការបរទេសនៃកម្ពុជាប្រជាធិបតេយ្យអៀងសារីគាត់ខ្លាចគាត់គាត់ តាល់ច្រក់ឲ្យតលឺសោយួនមកជួបគាត់នឹងគាត់កិច្ចបាត់គាត់រវល់បេសកកម្មគាត់បាត់ហើយគាត់ຕົកឲ្យកាមាវិបាលទេបទេបនៅបော်មួយនឹងជួបយួនហើយនិយាយដូចសេចចឹងវិលទៅវិលមកវិលទៅវិលមកដូចសេចចឹងដើម្បីអីដើម្បីកុំឲ្យយួននឹងវាប៉េច រៀបចំការចរចាព្រំដែនកម្ពុជាវៀតណាមបានហើយសំណួរសួរថាម៉េចបានមិនចរចាម៉េចបានជាកម្ពុជាប្រជាធិបតេយ្យខ្មែរក្រោមហ្នឹងគេចពីការចរចាគឺកម្ពុជាប្រជាធិបតេយ្យខ្មែរក្រោមហ្នឹងណាចង់ចរចា តាមកំណត់នៃកាលបរិឆេទរបស់ថ្មក្រហមណាជាពិសេសថ្មក្រហមចង់ចរចាលើចំណុចទំនាស់លើដែនកោកដោយថាយួនគាត់ង្វែងមកអយ្យតាអីចឹងចរចាម្ដុំហ្នឹងណាហើយយួនគាត់ង្វែងទៅកតុយនេះអីចឹងចរចាម្ដុំហ្នឹងទៅ យួនវេងមកខាងដាក់ដាំហ្នឹងក៏ចរចាអញ្ចឹងទៅយួនវេងចូលមកខាងកំពង់ចាមចេះអីក៏ចរចាទៅតាមចំណុចដែលដែលដែល Là ដែលយួនគាត់វេងមកហើយដល់ខាងវៀតណាមវិញគាត់ស្នើឲ្យមាន comprehensive negotiation ប្រាជ្ញាភាសាខ្មែរគឺកតការចរចារួមដោយសពមុខលើបន្ទាត់ព្រំដែនកម្ពុជាយេនាមមានន័យថា it is not the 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 matching the verification on on disputed border sections but comprehensive border negotiation on land and have... sea marine time and land territory territorial border យួនគាត់ចង់ឲ្យមាន comprehensive negotiation ហើយគាត់ចង់ឲ្យចរចាលព្រំដែនគោកនិងព្រំដែនទឹកទាំងស្រុងដោយសົບមុខហើយបងប្អូនឆ្ងល់ទេថាម៉េចក៏មិនមិនម៉េចក៏ហៅមិនចរចាអញ្ចឹងកាលនោះ ខ្មែរក្រហមគាត់វាមានបញ្ហាព្រំដែនគោទេតែខ្មែរក្រហមគាត់មានបញ្ហាព្រំដែនទឹកជាមួយយួនដែលយួនអបព្រមទទួលស្គាល់អបព្រមទទួលស្គាល់ខ្សែបន្ទាត់ព្រីវីទាំងមូលយួនគាត់បានស្នើខ្មែរក្រហមថាសម្មតិ ដោយយើងច្បាំងអាណារិកុមនិយមចក្រពត្តិជាមួយគ្នាយើងជាបងប្អូនយើងជាមិត្តនៅក្នុងយុទ្ធសាមគ្គីភាពកម្ពុជាវៀតណាមសូមស្នើសម័ក្ខិតខ្សែព្រីជេដែលត្រង់ទៅនឹងនឹងវៀតណាមទទួលស្គាល់ជាចំណុចចរចាមិនមែនទទួលស្គាល់ជាចំណុចព្រមដែរនេះជាចំណុចចរចាប៉ុន្តែខ្សែព្រីវេដែល បាត់ជុំវិញកោះត្រលភាកចរានជាង50%ហ្នឹងខាងវៀតណាមសុំស្នើសមាមិត្តបន្តុយខ្សែហ្នឹងចាញ់ពីជើងកោះពីប្រវកដៃកោះជើងកោះវាដោះដល់វាដោះទៅ navigational activity ណាការចាញ់ចូលទូកជាពិសេសការចាញ់ចូលនាវា វៀតណាមមានការលម្បាក់ដោយជើងកោះមិដោះដូច្នេះសូមស្នើសម្រាប់មិត្តណាបន្តថយមានន័យថាទំរិចខ្សែ Privée ដែលព័ទ្ធជើង50%នៅកោះត្រល់ហ្នឹងឲ្យថយពីជើងកោះតាមបីអឺវៀតណាមគាត់មាន Navigational Access គឺការចូលនាវាទៅកោះត្រល់ ឯងក្រុមគាត់មិនព្រមប៉ិនគាត់អត់ហ៊ានប៉ះឌីសាយដែរគាត់ក៏មិនចង់ចរចាព្រំដែនទឹកជាមួយគ្នាទាំងស្រុងនិងព្រំដែនគោកទេគាត់ចង់ចរចា2 land disputed area along the border គាត់អត់ចង់ចរចាតាមបែប comprehensive ទេអញ្ចឹង ហើយលក្ខណ្ឌនៃការចរចារវាងខ្មែរកម្ពុជាទៅបតៃនិងនៅវៀតណាមនឹងវាអត់ត្រូវគ្នាក៏ការចរចាហ្នឹងធ្វើមិនកើតណាធ្វើមិនកើតអីណាអញ្ចឹងនឹងហើយជាចំណុចលំបាកណាឯខ្មែរយើងខ្លាចស្អប់ថ្ងៃនឹងពលនឹងពាក្យថា យ <mile> ោបក្តក្ត <resurfaced> ប <S narcole> ្រំប្រែងទីក្រុងប៉ារីនឹងទៅធ្វើឲ្យព្រំដែនកម្ពុជាវៀតណាមនឹងកើតទៅជាជ័យជំនះដែលខ្មែរពេញចិត្តអត់ទេកិច្ចប្រំប្រែងទីក្រុងប៉ារីនឹងអត់មានព្រំដែនកម្ពុជាទេនិយាយអំពីបូរណភាពទឹកដីប៉ុន្តែมันនិយាយអំពីព្រំដែនកម្ពុជាទេវាមានភាពខុសគ្នាក្នុងភាសាបច្ចេកទេស ដែលមានគំរូខ្លះពេលគាត់ពិភាក្សាជាមួយខ្ញុំគាត់ថាខ្ញុំនឹងនិយាយកាន់ជើងវៀតណាមហើយនិយាយកាន់ជើងកណបប្រជាជនហើយនិយាយអត់ដឹងខ្យល់អីប៉ុន្តែបងប្អូនចាំពាក្យ២ម៉ាត់បន្ទាត់ព្រំដែនហើយនឹងបរណភិបដែនដីបរណភិបដែនដី គឺជាធម៌គឺជាវិក្ខ្យាស័ព្ទអភិបាយរួមអំពីបូរណៈណាអំពីបូរណៈចំណែកបន្ទាត់ព្រំដែនគឺខ្សែព្រំដែនណាហើយបងប្អូនដែលគាត់ថាខ្ញុំហ្នឹងនិយាយអីហ្នឹងគឺគាត់យល់ថាពាក្យបូរណៈពេលដែនដីគេហៅថា territorial integrity and sovereignty ហ្នឹង meaning it is borderland we are there. we are such hey ខ្ញុំពន្យល់គាត់ទៅវិញថាវាពាកនឹងវាមាននៃខុសគ្នាមួយ sovereignty is the whole sum นะ yeah? borderland is the pre precision of what belong to home belong to cambodia or belong to vietnam ហើយខ្ញុំពយលអញ្ចឹងគាត់ថាខ្ញុំនិយាយភ្លេចភ្លើអត់ដឹងអីខ្ញុំក៏មិនដឹងថាម៉េចបើគាត់យល់អញ្ចឹងឲ្យខ្ញុំថាម៉េចបងប្អូនឲ្យខ្ញុំថាម៉េចខ្ញុំក៏មិនដឹងថាម៉េចណាអានឹងជាកិច្ចសន្តិនិកដែលមិនចោះសំរងលើពាកពោលណភេទដែរដៃផ្សេងណាពោលណភេទដែរអីគឺភេទមូលមួយនៃដែនដៃចំណែកបន្តព្រំដែន គឺជែក40បន្ទាត់ព្រំដែនអាហ្នឹងអញ្ចឹងហើយដល់វៀតណាមគាត់ជែកតាមវិញអញ្ចឹងហ្នឹងគាត់ចេះតែមកជួបក្រសួងកាបរទេសខ្មែរក្រោមអញ្ចឹងទៅខ្មែរក្រោមកិច្ចកិច្ច lain ទៅក៏ក្រោយមកសង្គ្រាមវាផ្ទុះປີ77ហ្នឹងផ្ទុះធំមកផ្ដាច់ទូតផ្ដាច់អីទៅហ្នឹងរឿងព្រំដែនហ្នឹងជាមួយនឹងបរទេសជាតិខាងហ្នឹងគឺយើងមានយើងមានចំណុច អស់គ្ន Hay... muy... nah. uh. ាម yes> ានចំណុចលើខ្វះហើយដែលរោស០ជាងគេបំផុតដែលលំបាក់ជាងគេបំផុតដែលផុយស្រួយជាងគេបំផុតគឺជាមួយនឹងវៀតណាម1000គីឡូម៉ែត្រជាងហ្នឹងណាឥឡូវនេះយើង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 ងាកចេញពីរឿងព្រំដែនដែលខ្ញុំនិយាយហ្នឹងបន្តិចមកអឺកែហៅថាសភាពការទូទៅ រវាងកម្ពុជានិងវៀតណាមມັນស្រួលទេបងប្អូនឃើញហើយអណិកជនយួនដែលចូលមកស្ថណៈនៅកម្ពុជាដែលមិនទាន់មានសញ្ជាតិខ្មែរសូមបីតែម្ចាស់ខ្លួនគាត់ រើចុះទៅសពយូនករដ្ឋាភិបាលវៀតណាមមិនទទួលឲ្យចូលផងពីសម័យអុនតាក់យូនគាត់ភ័យខ្លាចអាមេរិកហើមធ្វើបាបគាត់គាត់នោមគ្នាចុះទៅច្រីធំរិរដ្ឋាភិបាលវៀតណាមអត់ឲ្យចូលសពយូនទេហើយលើនេះ ប្រហែលថ្ងៃនេះតាមពតដែមានដែលខ្ញុំទទួល160គីឡូក្រាមជាងក៏ចុះទៅព្រំដែនយួនកម្ពុជាវៀតណាមកម្ពុជាក៏យើងនាំអាចឲ្យចូលដែរបងប្អូនគិតយ៉ាងម៉េចក៏បានដែរប៉ុន្តែសួរថាបងប្អូនជារជ្ជកាលវិញ តាចាត់វិធីនការបែបណាតាដោះស្រ াই បែបណាយកខួរក្បាលយើងទៅដាក់ជាខួរក្បាលរេជការខួរក្បាលយើងយើងគិតតាមចង់ច្មោះខួរក្បាលរេជការគិតពីសុវត្ថិភាពស្ថិរភាពសន្តិសុខជាតិទូតទាំងផ្ទៃប្រទេសយកខួរក្បាលយើងតម្លើងទៅគិតជាខួរក្បាលរេជការ បងប្អូនគិតចាញ់យ៉ាងម៉េចគិតលូនឯងដែរនឹងគាត់តែរឿងអាណិកជនយួនទេมันមិនមែនកម្ពុជាមានរឿងតែអាណិកជនយួនទេរឿងច្រើនទៀតបើនិយាយជាមួយវៀតណាមរឿងច្រើនណាស់ច្រើនណាស់ខ្ញុំនិយាយឥឡូវខ្ញុំនិយាយរឿងអាណិកជនយួនជាមួយវៀតណាម ជាមេរបានអឺអាក៏រងតើការដោះដោះដោះដូរតំណែងឆ្លងដែនចំនួនទ្វេពាក់គីរវាងវៀតណាមនិងកម្ពុជាក៏មានរឿងដែលរដ្ឋាភិបាលលោកត្រូវកិត្តគូដោះស្រាយដែរឋានៈប្រទេសកម្ពុជាហើយនិងវៀតណាមជាប្រទេសសមាជិកអាស៊ានដូចគ្នាឋានៈប្រទេសកម្ពុជានិងវៀតណាមមាន bilateral trade Nah. Agreements nah. between province and province, between government and government. Nah. There are arrangements between there, there are arrangements between Cambodia and Vietnam on many areas relating to the exchange of goods. Nah. Import exportation trade uh, border market etc etc there are many things that kingdom of Cambodia and the Royal government of Cambodia need to work uh, uh, to to uh, to have a day to day affairs with the with vietnam ប្រទេសកម្ពុជារដ្ឋថៃបាលកាន់តែរឿងដោះដូរតំណែងឆ្លងដែនហរានីហរានចំនួន twe ភេកេណាវៀតណាមគាត់មកបបួលឲ្យកម្ពុជានឹងបង្កើតបាននៅតារាងលើកប៉ុនលើតំណែងហើយនឹងផលិតផលអានឹងវាជា តាក់ទងគ្នារវាងជំនួយទ្វេភាគីប្រទេសណាក៏គេធ្វើអញ្ចឹងប៉ុន្តែគាត់មកគាត់តែងតើ쏨ឲ្យកម្ពុជាហ្នឹងលើកពុនលើតំណែងមួយចំនួនឬក៏បន្ថយពុនលើតំណែងមួយចំនួនដែលគាត់ដឹកយើងឃើញកាត់ចរានចូលកម្ពុជា ហើយក៏ក៏ឲ្យតារាងកម្ពុជាដើម្បីលើកពុនតំណែងកម្ពុជាឬផលិតផលកម្ពុជាចូលវៀតណាមដែរប៉ុន្តែតំណែងមួយមួយវាមានបរិមាណទីផ្សាររបស់វាបើយើងលើកពុនទៅលើតំណែងឬផលិតផលណាដែលវាត្រូវទ្រៃធំ និយាយស្រាប់គេដឹកមកយើងគេលក់ដាច់ច្រើនគេសុំលើកពន្ធអាហ្នឹងវាចំណេញអ្នកដឹកពាណិជ្ជជនគេដឹកចូលជឿហើយយើងក៏ប្រមូលពន្ធបានតិចនៅពេលផលិតផលគេដឹកច្រើនមកលក់នៅក្នុងទីផ្សារយើងដល់ពេលគេលើកពន្ធឲ្យយើងវិញគេលើកពន្ធឲ្យទៅតំណែងដែលយើងលក់តិចក្នុងទីផ្សារគេនៅវិញលើកប៉ិចក្នុងទីផ្សារគេគេអត់ខាតពន្ធទេពីព្រោះចំណេញហ្នឹងវាតចំនួនតិច ប៉ុន្តែយើងអត់ចំណេញអានេះខ្ញុំកាន់បង្ហើបបន្តិចបន្តិចឲ្យយល់នេះណាអញ្ចឹងអាតារាងតារាងប៉ុនតាហ្នឹងតារាងមានដូចគ្នាបើមើលជារូបភាពវាសំរុំនេះប្រទេសមួយមួយមិនថាវៀតណាមនិងកម្ពុជាទេណាប្រទេសណាដូចប្រទេសណាវាតែមានគេហៅថា tariff exemption ប៉ុន្តែ with all the កំប្រឹងចរចា right content ប្រទេសយើងយើងដឹងណា content មនុស្សយើងដឹងណាបតតមកទៀតការចរចាហ្នឹងណាបន្តតែយើងនឹងក្តាប់តន្ន័យឲ្យបានហើយយើងទៅចរចាណាហើយយើងដឹងហើយជាជីងចំនួនរវាងវៀតណាមនិងកម្ពុជាវៀតណាមនាំចូលមកកម្ពុជាប្រមាណ អៃកម្ពុជាន้อมចាញ់ទៅយៀកណាមប្រមាណគិតជាប្រាក់ណាយៀកណាមន้อมចូលកម្ពុជាខ្ទង់ពាន់លៀនកម្ពុជាន้อมទៅយៀកណាមខ្ទង់100លៀនណាត្រង់ហ្នឹងមិនមែនរាជការមិនគិតទេមិនមែនរាជការមិនគិតទេអ្នកបន្តោសចេះតែបន្តោសរាជការក៏គិតដែរ គាត់មែនមែនមិនដល់នេះណាហើយរលទេសនាកិច្ចថ្នាក់ដឹកនាំវៀតណាមមកកម្ពុជាទី1គឺអត់ដែលផ្លេចទេថ្នាក់ដឹកនាំវៀតណាមទេសនាកិច្ចនៅកម្ពុជាមិនដែលផ្លេចតរិសោះគឺស្នែលសោមរាជរដ្ឋាភិបាលកម្ពុជាផ្ដាល់សេចក្តីឲ្យជនជាតិយួននៅដែលស្ណាក់នៅកម្ពុជាមិនដែលផ្លេចសោះឡើយ ស pues mm -hmm ្ន um. uh. -huh. uh. ើស <mbruch> ុំរដ្ឋាភិបាលវៀតណាមគណៈប្រតិភូនៃរដ្ឋវៀតណាមមកកាន់កម្ពុជាស្នើសុំឲ្យរាជការកម្ពុជាផ្ដល់សេចក្តីជឿជឿយូនទៅស្នាក់នៅកម្ពុជាហើយផ្ដាំផ្ញើស្នើសុំកម្ពុជាឲ្យជួយថែទាំអណិកជនជនជាតិវៀតណាមពីអំញោមឲ្យអណិកជនបើឡើយអណិកជនអានេះគឺជនវៀតណាម ន so no so ៅក oh, ម rat... hey, ្ពុជាផ្ដាំផ្ញើឲ្យជួយមើលថែរដ្ឋសាស្ត្រຢູ່នៅសកម៉ែសោណូសំណងពូសុំឲ្យរាជរដ្ឋថៃបាល់ឲ្យសេចក្តីទៅកាន់ហូលដតដល់កេស្ណាហើយហើយយើងអីក៏ដោយគឺថាផ្អែមតិចប៉ុន្តែសក្តិដ៏លំអិតនោះ ខ hey, ្មែរត្រូវត្រូវប្រើខូកកបាលត្រូវប្រើការខិតខំហើយរេឆការលោកលោកខិតខំរេឆការលោកខិតខំលោកខិតខំពេលព្រោះអីសួរខ្ញុំវិញថាម៉េចបានខ្ញុំដឹងថារេឆការលោកខិតខំណាខ្ញុំនេះធ្លាប់រីកគុនរេឆការខ្ញុំហ្នឹងមិនជាអតីតអ្នករីកគុនរេឆការ ណេណេអញ្ចឹងលោកហេងឡូអត់មានអីតវ៉ាទេអត់មានអីចាំបាច់គិតទេពីព្រោះលោកហេងឡូជាពាក់គុណវៀតណាមអញ្ចឹងណេហើយវៀតណាមរឿងចម្ប៉ាក់គុណនេះជាសម្ដីផ្លូវការរបស់វៀតណាម ណាជាសម្ដីផ្លូវការរបស់យួនណាមយ៉ាងណាមមិនដែលថាមានគុណលើកម្ពុជាទេជាសហប្រនបត្តិការណាណាអញ្ចឹងលោកហេងលោដឹងថាឲ្យតែយួនសុំអីយើងឲ្យទាំងអស់អញ្ចឹងឯងអានោះឲ្យដែលជាចំណេះដឹងលោកលោកហេងលោនីយឡាគីធឺឬគេថាលោកហេងលោសរសេរថាបានតែយួនសុំអីព្រមតាមគេទាំងអស់ នេះហើយជាសម្ដីរបស់ខ្មែរម្នាក់ឈ្មោះហេងឡូដែលរវើរវីដែលរវើរវីលោកហេងឡូរវើរវីហើយអកតៈតើលោកហេងឡូអាចប្រាប់បានទេយួនសុំអីខ្មែរឲ្យយួនទាំងអស់នេះហើយជាសម្ដីដែលអត់មានជួយអីទេ សម្ដីបំផ្លាញខ្លួនលោកហេងឡូនាយនឹងបំផ្លាញខ្លួនឯងបំផ្លាញប្រជាជាតិខ្មែរបំផ្លាញការខិតខំរបស់រាជការខ្មែរពីព្រោះលោកហេងឡូចង់និយាយថារដ្ឋាភិបាលគឺជាកញ្ចាស់យួនបើកញ្ចាស់យួនលោកហេងឡូរបស់នៅទៅឯងអបមាថាលោកហេងឡូរបស់នៅកម្ពុជារបស់នៅទេស្អីមិនលោកហេងឡូជាទេសកលរបស់យួន បើរដ្ឋាភិបាលកម្ពុជាជាកញ្ចាស់យួននោះលោកហេងលោរស់នៅកម្ពុជាក៏ជាកញ្ចាស់យួនដែរណាចាំបាច់តអូនតឯងទៅអីណាអាហ្នឹងមួយណាណាខ្ញុំនិយាយអំបញ្ញមិញមានន័យថាម៉េចខ្ញុំនិយាយអំបញ្ញមិញហ្នឹងស្មើនឹងពាក្យថាសុំអីឲ្យគេទាំងអស់អញ្ចឹងហ៎អាហ្នឹងឲ្យជាស្មារតីប្រាជ្ញា ដែលល <în> ោកហេងល right? yeah. ោកស្ដាប់ឃើញអញ្ចឹងនឹងហើយដែលលោកស្ដាប់ទៅលោកលោកឃើញអញ្ចឹងតាមបៃលោកយកមកចោតមកចោតខ្ញុំតាខ្ញុំហ្នឹងណាកំពុងតែនិយាយប្រាប់ខ្មែរឲ្យព្រមតាមយួនទាំងអស់ព្រិពោះខ្ញុំគ្រប់គ្រងរាជរដ្ឋាភិបាលគ្រប់គ្រងសម្ដេចហ៊ុនសែនខ្ញុំហ្នឹងគ្រប់គ្រងកញ្ចាស់យួន នឹងលោកនាយលោកគិតអញ្ចឹងអកតៈអញ្ចឹងខ្ញុំនាយថារដ្ឋាភិបាលវៀតណាមគេស្នើសុំរដ្ឋាភិបាលកម្ពុជាតើខ្ញុំមានបាននាយថារដ្ឋាភិបាលកម្ពុជាឲ្យទាំងអស់ទេណាលោកហេងលោកហេងលោកបើឆ្លាតចង់ជន់សំដីខ្ញុំ ចាក់សំលេងខ្ញុំឲ្យស្ដាប់ឲ្យប្រិយមិត្តយើងស្ដាប់នៅតាមប្រព័ន្ធផ្សេងៗខ្ញុំនិយាយអំពីរលទស្សនកិច្ចរបស់រដ្ឋាភិបាលវៀតណាមមកកម្ពុជាតែងតែស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាផ្ដាល់សន្តិភាពនិងថែទាំជំនួយជាតិវៀតណាមដែលស្ថិតនៅប្រទេសកម្ពុជា តែខ្ញុំអត់បាននិយាយថារដ្ឋាភិបាលកម្ពុជាព្រមព្រៀងទាំងអស់ទេ។លោកទេដែលយករឿងនឹងមកដាក់នៅក្នុងសម្ដីខ្ញុំ។មែនទេលោកហេងលូ?ណាតើចាចលោកលឺសោអញ្ចឹងទេ?នេះហើយគេហៅថាអកតៈធរហើយសម្បោខ្មែររបៀបលោកនឹងណាស់ដែលខំប្រឹងបំលែងខ្លួនឯង។ អបប្រឹងជួយកិត្តទេលោកអត់ប្រឹងស្ដាប់ពីក្លឹមសារដែលខ្ញុំចង់ជំរាបបងប្អូនឲ្យជួយកិត្តទេឲ្យយល់ចិត្តថ្លើមរាជការឲ្យយល់ចិត្តថ្លើមមនុស្សដោយខ្ញុំឲ្យយល់ចិត្តថ្លើមខ្មែរយើងដែលកំពុងតែកំពុងតែរស់នៅលើទឹកដីកម្ពុជាលោកអត់ទេណាអត់យកតែជាស្ដាប់ទេលោកមូលការ ហើយមូលកាច់ហ្នឹងមិនមែនមូលកាច់បំផ្លាញខ្ញុំទេគឺបំផ្លាញខ្លួនលោកហ្នឹងណាបំផ្លាញខ្លួនលោកហ្នឹងបំផ្លាញបជាជាតិទាំងមូលហ្នឹងដោយសារមូលកាច់អញ្ចឹងអញ្ចឹងឲ្យបានចេះយួនហ្នឹងគាត់សប្បាយចិត្តយួនអត់ពិបាកសំឡាប់ខ្មែរទេយួនមិនដែលពិបាកសំឡាប់ខ្មែរទេ រន្ធតែយកភៀបលងីលង្ើដោយលោកហេងឡូហ្នឹងមកសម្ឡាប់ខ្មែរបានមកបំផ្លាញខ្មែរបានហើយណាណាអ្ហេយល់ទេខ្ញុំនិយាយណាអាខ្ញុំនិយាយថារឿងរ៉ាវទស្សនៈកិច្ចរបស់ថ្នាក់ដឹកនាំវៀតណាមតែងទស្សនើសុំឲ្យថ្នាក់ដឹកនាំកម្ពុជារដ្ឋាភិបាលកម្ពុជា បដាល់សញ្ជាតិឲ្យជនជាតិវៀតណាមដែលស្នាក់នៅក្នុងស្រុកខ្មែរហើយថែតមទៀតណាអូខេថែតមទៀតហើយភាពជាក់ស្ដែងគឺរដ្ឋាភិបាលវៀតណាមគាត់មិនទទួលជនជាតិយួនដែលស្នាក់នៅកម្ពុជាហ្នឹងទៅស្រុកគាត់វិញទេ លើកន yeah? េះក៏ថាកូវីដ19ប៉ុន្តែលឺកមុនមុនហ្នឹងក៏អាចទៅធូលនេះណាអាចទៅធូលក៏ទៅធូលអាចទៅធូលអញ្ចឹងតើរាជការខ្មែររដ្ឋាភិបាលកម្ពុជាបាននឹងកំពុងធ្វើអ្វីណាតើរាជការកម្ពុជាបានកំពុងធ្វើអ្វី ត្រង់ហ្នឹងដែរយើងតាមដានយើងមើលរាជការខ្មែរនៃរដ្ឋនៃរដ្ឋរដ្ឋាភិបាលកម្ពុជាយើងមើលដោយការគិតពិចារណាមិនមែនអកតៈប្រើពាក្យថាយួនសុំអីក៏បានដែរព្រោះយើងចិពាក់គុណគេលោកហេងលូគាត់និយាយដោយអកតៈគ្មានខ្មាស់អៀនតា យួនដែលប្រើពាក្យផ្លូវការថាយើងចិពាក់គុណគាត់ទេអត់ទេមានតែមនុស្សដែលប្រឆាំងនឹងគណៈបកប្រជាជនប្រឆាំងលោកហ៊ុនសែនទេប្រឆាំងនឹងរាជរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែនទេដែលប្រើពាក្យថាហ៊ុនសែនចិពាក់គុណយួនដែលប្រើពាក្យថា CPP ចិពាក់គុណយួនគឺអ្នក គូខ្មែរទេបិទ្ធឬមិនបិទ្ធបងប្អូនជន្មរុំជាតិបិទ្ធឬមិនបិទ្ធគឺខ្មែរអកតទេដែលនិយាយថាយើងជាពៈគុណគេពួកអាចជាពៈគុណគេហ្នឹងគេសុំអីក៏អហើយដែរតើមានខ្មែរណានៅក្នុងគណៈប្រជាជននិយាយថាជាពៈគុណយូនយូនសុំអីក៏អហើយដូចជាអត់ទេតើមានលោកហ៊ុនសែនឯណា ដែលនិយាយថាខ្ញុំច្បាក់គុណវៀតណាមអញ្ចឹងវៀតណាមត្រូវការអីខ្ញុំត្រូវឲ្យពួកយើងច្បាក់គុណគេបន្តមកទៀតតើគណៈបពាជាជនហើយនឹងលោកហ៊ុនសែនដែលប្រាប់ខ្មែរថាបងប្អូនជនរំជើបយើងច្បាក់គុណវៀតណាមអត់ដាល់ទេអត់ដាល់ទេអត់ដាល់ទេតែមានតែខ្មែរដូចលោកហេងលោទេដែលយកពាក្យហ្នឹងមកដាក់ អោយគំរ ائي គ្នាឯងថាយើងជិះពាក់គុណយួនយួនសុំអីតែតែអោយហើយនឹងខ្មែរដែលប្រឆាំងគណបកប្រជាជនលោកហ៊ុនសែនទេបាននិយាយថាពួកហ្នឹងកញ្ចាស់យួនមិញត្រង់នឹងហើយសិតតែខ្មែរទេហើយវៀតណាមក៏ពេញចិត្តហ៎វៀតណាមក៏ពេញចិត្តហ៎ ណ៎វៀតណាមគាត់ពេញចិត្តណាពេញចិត្តពេលព្រោះគាត់មិនចាំបាច់និយាយទេគឺខ្មែរដែលយល់ឃើញថាប្រឆាំងនឹងវៀតណាមនោះបំផ្លាញខ្លួនឯងឧទាហរណ៍ដោយលោកហេងលោអញ្ចឹងលោកហេងលោគាត់តរៀនប្រវត្តិសាស្ត្រអត់ដឹងអត់ច្បាស់អំពីកម្ពុជាកรามណាគាត់មិនអាចជឿបានថាយួន អង្គមយកដីកម្ព claro ុជាក្រមដោយអត់មានច្ប ah. ាំងយកទេណាលោកហេងលូគាត់យល់ឃើញថាអវ័យអវ័យក៏ដោយឲ្យទៅកាន់កាប់ដោយ CPP ណាគឺត្រូវតឲ្យចំណាញ់យួនរហូតឲ្យបង្ហោយយួនរហូតពីប្រុស CPP ជាកញ្ចាស់យួននឹងជាទេសនាដែលបំលែងទាំងអស់គ្នា main បំផ្លាញ cpp ទេគឺបំផ្លាញទាំងអស់បំផ្លាញទាំងអស់ណាណាណាគឺបំផ្លាញទាំងអស់បំផ្លាញទាំងខ្លួនលោកហេងលោទៀតនឹងហើយបានខ្ញុំពិបាកពិបាកនយោណាអញ្ចឹងបន្តទៅទៀតបន្តទៅទៀតណាលោកនេះជຽមណាមក៏ធ្វើអញ្ចឹងណាតា ឥឡូវយើងយកខួរក្បាលយើងទៅដាក់ជាខួរក្បាលរេកឆាបើអង់គ្លេសវិញគេមិននិយាយថាខួរក្បាលទេគេថា you have to be in his shoes ね put yourself in his shoes មានន័យថាឲ្យយើងពាក់ស្បែកជើងម្នាក់ហ្នឹងតើបដឹងថាម្នាក់ហ្នឹងគាត់ដើរយ៉ាងម៉េចប៉ន្តែខ្ញុំខ្ញុំប្រែជាភាសាខ្មែរឲ្យស្រួលថាយើងយើងគិតម្នាក់ប្រិមត្ត បងប្អូនជាជនរួមជាយើងគិតតែម្នាក់នេះបើឡើយយើងយកខួរក្បាលយើងនេះយើងធ្វើជារដ្ឋអភិបាលកម្ពុជាហើយយើងពិចារណាលើសកម្មភាពការទូតនិងនយោបាយរបស់វៀតណាមចំពោះយើងតើយើងត្រូវធ្វើយ៉ាងម៉េចនឹងហើយបានយើងដឹង បានយើងដឹងថាកិច្ចការរេជការលោកកម្ពុញធ្វើស្អីដើមបីប្រយោជន៍អអ្វីយកខគក្បាលយើងមិនទៅដាក់នៅរេជការឲ្យគិតថាយើងជារេជការហើយគិតអំពីយារណាអំពីអអ្វីដែលវៀតណាមគាត់ស្នើសុំឬគាត់ធ្វើចំពោះកម្ពុជាហើយរាវរកដំណោះស្រាយឬការឆ្លើយតបតើតាយើង ណាតែយើងត្រូវធ្វើយ៉ាងម៉េចជារេជការតើយើងដឹងថារេជការខ្មែររេជរដ្ឋាភិបាលនៅប្រទេសកម្ពុជា곕យ៉ាងម៉េចនឹងហើយបានជាយើងអត់អកតចោតថារេជការកញ្ចះយួនយើងរៀន곕ណាស់បងបងហើយខ្ញុំនិយាយនេះមិនមែនឲ្យទៅស្អប់យួនទេ ជីវនគេកើតប្រយ៉ោជគេខ្ញុំនិយាយនេះអត់មានប្រវលច្បាំងយូរទេច្បាំងមិនឈ្នះទេខ្ញុំនិយាយនេះគឺការទូតរវាងប្រទេសទាំងពីរហើយខ្ញុំចង់ប្រាប់ថាវាអត់មានយុទ្ធធរទេវាជាការយកចំណែងនឹងការការពារយៀកណាមគាត់កេងចំណែងកម្ពុជាស្ថិតនៅក្នុងគោលចម្ពោះការពារប្រយោជន៍ជាតិ បាសននាជាកម្ពុជាមានសមត្ថភាពកេងចំណេញក៏ត្រូវតែធ្វើក៏ត្រូវតែធ្វើពីព្រោះកម្ពុជាជាអធិបតេយ្យរដ្ឋមួយរាជការមិនមែនរោគការខាតបង់ទេរាជការរោគចំណេញណានិងរោគចំណេញតាមពពុះរាជការតំណាងឲ្យប្រជាជនខ្មែរ រេជការមិនមែនតំណាងឲ្យផលប្រយោជន៍វៀតណាមទេអេបងប្អូនបងប្អូនខ្ញុំចម្រាបណាអញ្ចឹងខ្ញុំជួយជាចំណេះដឹងជាការកសានខ្ញុំអធិប្បាយជូនស្ដាប់អធិប្បាយជូនបងប្អូនស្ដាប់បងប្អូនពិចារណាណាដោយខ្ញុំនិយាយពីព្រឹត្តិការណ៍ 1949នឹងការបាត់បង់ទឹកដីកម្ពុជាក្រោនបងប្អូនជាខ្មែរក្រោនគាត់ស្ដាប់គាត់មិនសុបាយចិត្តទេមិនសុបាយចិត្តទេគាត់ស្ដាប់គាត់មិនសុបាយចិត្តទេមិនសុបាយចិត្តនឹងរឿងខ្ញុំនិយាយទេគាត់ថាខ្ញុំនិយាយភ្លីភ្លើចុះបើខ្ញុំដឹងចឹងហើយខ្ញុំខំនិយាយទៅអីខ្ញុំនិយាយឲ្យខ្មែរទៅឆែកមើលប្រវត្តិសាស្ត្រ តតានៃកម្ពុជាក្រោមវាបានប័ណ្ណបងតើយួនតាំងពីពេលណាប័ណ្ណបងតាំងពី1780ឆ្នាំវាមិនមែនប័ណ្ណបងតើយួន1949ទេវាបាត់យូរហើយហើយវាបាត់យូរហើយហ្នឹងតែធ្វើមិនបានមកវិញណាសហព័ន្ធខ្មែរកម្ពុជាក្រោម តាំងពីទស្សវត្ស80រហូតដល់ឆ្នាំ2021តាំងពីល្បីល្បាញរហូតដល់ឥឡូវស្ងាត់ជ្រងំថមថយលុយកថមថយសកម្មភាពថមថយធមពលតើតាំងពីចាប់កំណើតសហព័ន្ធគណនីកម្ពុជាក្រមរហូតដល់ឥឡូវនេះសហព័ន្ធគណនីកម្ពុជាក្រមអាចដឹកនាំពាកបណ្ដឹងទៅ សាធារណរដ្ឋប្រាំងរឿងកម្មជាក្រមបានឬទេអត់ណាចំណាយលុយអស់រាប់សិបម៉ឺនហើយតាំងពីអំទូកតាំងពីនិមិត្តរូបតាំងពីវិជ្ជាកម្មជាក្រមឯងចំណាយលុយអស់រាប់សិបម៉ឺនប៉ុន្តែអត់មានករណីណាមួយទៅប៉ណ្ដឹងរដ្ឋថាងដាល់សាធារណរដ្ឋប្រាំង ពីបាត់ថាបារាំងបានឲ្យដីហ្នឹងទៅយួនឆ្នាំ1949អត់មានឃើញទេមិនបានអត់ឃើញពីព្រោះវាអត់បដិងកើតបងប្អូនយល់ទេវាអត់បដិងកើតវាអត់បដិងកើតបដិងវាអត់កើតបានជាអត់មានបដិងនោះអញ្ចឹងយើងកោះទ្វារសួរថាឆ្នាំ1949ពិតជាបាត់ ដីកម្ពុជាក្រោមឬក៏ដីបានកម្ពុជាក្រោមបានបាត់បង់តាំងពី1700 plai ជៀបបាយប្រវត្តិសាស្ត្រណាអូខេអានុងទេតែខ្ញុំនិយាយហ្នឹងគឺចង់ឲ្យខ្មែរក្រោមពិនិត្យមើលពីព្រោះតាំងពីកើតសហព័ន្ធខ្មែរកម្ពុជាក្រោមមកវាសាន40ឆ្នាំហើយហ៎ ហើយមិនចាំតែឆ្នាំណាបើកើតទេប្រហែល30 40ឆ្នាំຕັ້ງປີລະ3ខ្ទោខ្ទារហូតដល់ឥឡូវហ្នឹងស្ងាត់ម៉េចបានស្ងាត់ពេលព្រោះ agenda របស់សាពព័ន្ធដំណើរការមិនបានជោគជ័យហើយម៉េចបានមិនបានជោគជ័យអាហ្នឹងខ្ញុំក៏អត់ដឹងដែរទាល់តែយើងជួយគិតគ្នាបើមិនណាជាផ្លែក្រោមខ្ញុំអត់បន្តុះទេ អបន្ទូននេះខ្ញុំក្រនតែ narrate history ខ្ញុំក្រនតែអธิบายនៅក្នុងប្រវត្តិសាស្ត្រថាយួនវាយកកម្មចិត្តដៃកម្មចិត្តក្រោមហ្នឹងតាំងពី1800 plai ណានៅពេលដែលបរាំងឡើងគោក1858 1859យួននៅពេជ្រអស់ហើយគ្មានអភិបាលកិច្ចឆ្ងាយក្រោមឯណាទេអត់មានទេណាពូចមោខាងម៉ែខ្ញុំនឹង មកមកចំនួនคล้ายតៃជួននិយាយចំណាអ្នកកម្ពុជាហើយចំណែកមកចំនួនទៀតរដ្ឋបាក់រដ្ឋមកកម្ពុជាកណ្ដាលណានិយាយខ្ញុំក៏និយាយធម្មតាណាបើជីតាខ្ញុំធម្មតាគាត់មិនហ្នឹងកម្ពុជាកណ្ដាលគាត់ខ្មែរកណ្ដាលហ្នឹងយ៉ាងយ៉ាងប្រវត្តិសាស្ត្រ បាទយើងច្រឡំប្រវត្តិសាស្ត្រយើងគិតការអីវាមិនចាញ់ទេប្រៀបបាននឹងយើងមិនស្គាល់ប្លង់ដីយើងមិនស្គាល់ពុញមោយើងយើងទៅកសាងគ្រូសាឬក៏តាំងនៅឋានមិនបាទយើងអត់មានស្គាល់ដីទឹកយើងអាហ្នឹងចាអញ្ចឹងពេលមករឿងវៀតណាមហ្នឹងរឿងវៀតណាមហ្នឹងចឹងបងប្អូនណាបងប្អូន มันមិនមែនទើបនឹងកើតបច្ចុប្បន្នមិនមែនទើបនឹងកើតជាមួយខ្មែរក៏ហមដែរគឺកើតតាំងពីសម័យសំដាច់ទៅរាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នប្រឹងប្រែងដើម្បីការពារផលប្រយោជន៍និងសេចក្តីសុខសានសន្តិភាពសេដ្ឋកិច្ចនិងសន្តិសុខសង្គមរបស់ខ្មែរយើង ណេបន្តែអ្នកដែលមិនដឹងដូចលោកហេងលោគាត់គិតថារាជរដ្ឋាភិបាលហ្នឹងជាកញ្ចាស់យួនយួនសុំអីទៅឲ្យឯងព្រោះយើងចិពាក់គុណគេអានោះហើយដែលជួយដូចលោកនេះដូចដូចដូចលឹមសក្សានសេសនេះដោយមិនដឹងខ្លួនខ្ល้ายទៅជាខុសសនិកបំពែកទៅលើខួរក្បាលខ្មែរថាយើងចិពាក់គុណយួន ជីវ័នខ្លួនឯងមិនដែលនិយាយថាខ្មែរជពាក់គុណយួនទេមានតែខ្មែរដែលប្រឆាំងយួនទេខំប្រឹងពំពេកគោលជំហរសតិអារម្មណ៍នេះលឹមសកសាន្តទៅសេនោះគឺខ្ញុំអိုက်គភាពណាណាគឺយើងនឹងខ្មែរគ្នាយើងនឹងទៅពាក់ផ្លាកខ្មែរមួយក្រុមទៀតថាជាកជាយួនជាឆ្កែយួនជាអយ៉ងយួន ហើយកលយើងខ្លួនឯងនឹងបំពកសតិអរំឲ្យខ្មែរថាខ្មែរចពាក់គុណយួនយួនអាចដែរនិយាយថាចពាក់ទឹកគុណយួននេះយួនអាចដែរនិយាយនេះខ្មែរនាំគ្នានិយាយនិយាយយូរទៅកូនចៅកើតមកតើតួលនៅអាការកូសនាហ្នឹងជាមន ocom នៅក្នុងគូក្បាលដោយឆ្នាំ59ដែលវាមិនវាអត់បានបាត់បងទេវាបាត់យូរបាត់មុនហ្នឹង ប៉ុន្តែថ្ងៃខែឆ្នាំ49វាទៅជាថ្ងៃមរណកម្មមរណៈຕົកនៃការបាត់បង់កម្ពុជាក្រៅអានឹង It is unrealistic history. Of course it is not a fake history but it is unrealistic history. History that does not have the ground of truthfulness. ណាលោកអ្នកប្រុសស្រី បានចឹងណាឃើញណាចឹងខ្ញុំលើកមកជម្រាបថាពោរដើមបំពល់ណា Channel ខ្មែរ Mekong News កំពុងតែផ្សាយមនុស្សរាប់ពាន់អ្នកធ្លុកកាត់ធ្លុកដៃមើលថាតបកាមេរ៉ាភូមិមិនលេខ40កំពុងតែវាយយួនវាយឡើងកោះត្រលវាយអី សត្វកោរហ្អតងអហើយខ្មែររបព័នអ្នកណាខ្មែររបព័នអ្នកស៊ីជោទៅអបអនឹងអារបស់ខ្យល់នឹងអត់មានប្រើលាតែតទេអត់មានប្រើកូកបាលទេជារឿងដែលកំសត់មែនតនេះខ្មែរមេគង្គនុសងនិយាយបៃឡាំដូចយួនធ្វើអាប៉ោះនឹងផ្សាយប៉ុណ្ណឹងមនុស្សរបព័នអ្នកមនុស្សរបព័នអ្នកមើល ហើយជောបមៀនដូចមេកងនោះនឹងច្រើនខ្មែរតិចណាស់ហ៎ដែលភ្លូកទឹកភ្លូកដីទៅអបអសាតោជាមួយនឹងណាហ៎បានហើយរឿង is a fake ប uh, ៉ុន្តែយើងគិតមើលម៉េចអញ្ចឹងណាគោះឆ្នាក់ណា fraud FBI គោះឆ្នាក់មែនដល់គោះឆ្នាក់យ៉ាងម៉េចហ៎គឺរដ្ឋាភិបាលលំបាក់ណា លំបាក់ណាប្រុសយើងលើវាល្វាយច្រើនណាសុស្ដ័យរៀមទេពរៀមបាទអញ្ចឹងលោកអ្នកប្រុសស្រីខ្ញុំនិយាយរឿងហ្នឹងនិយាយពីរឿងពោរដើមហ្នឹងធល់តែយើងខំប្រឹងឆ្លាតឡើងណាយើងកុំច្រឡោតយើងកុំលើវាល្វាយយើងខំប្រឹងក្តាប់សភាពការសក់យើងឲ្យបានបើយើងចង់សក់បើមិនចឹងទីគេនឹងរុញដៃយើងឲ្យបំផ្លាញខ្លួនឯងគ្រាន់តែបោះ channel youtube ខ្មែរមេគង្គ new ហ្នឹងណាមិនមែន new នេះ new ណាគេយកខ្មែរបានរាប់ម៉ឺនណាអាហ្នឹងអញ្ចឹងអញ្ចឹងជួយផ្សព្វផ្សាយជួយជួនតំណែងខ្មែរយើងឲ្យខ្មែរយើងរកសេចក្តីពិតឲ្យឃើញហើយខ្ញុំមិនខ្ញុំនិយាយមួយម៉ោងហើយខ្ញុំសុំបញ្ចប់សិនហើយបើមានពេលខ្ញុំនិយាយថែមទៀតអឺ អមមួយប្រធានបត់មួយមេតិការរឿងម្ដងដើម្បីឲ្យបងប្អូនស្រួលទៅចត់មើលហើយខ្ញុំសុំជម្រាបបងប្អូនការដាក់ចំណងជើង show ពិបាកណាស់ណាទី1ត្រូវចង់ឲ្យបងប្អូនទៅចត់មើលដើម្បីឲ្យដឹងរឿងទី2ដាក់ព្រះដាស់ YouTube Facebook គេថាយើង ផ្សពផ្សាយរឿងអាណែកផ្សពផ្សាយរឿងកុហកអាណែកផ្សពផ្សាយសំអប់វាអត់ជាប់តោះទេវាអត់ជាប់ពីនៃទេវាទៅជារួចខ្លួនពីពលអីពីពលមនុស្សមើលច្រើនបងប្អូនច្រើនមើលណារឿងកុហកភូតបើមនុស្សមើល100000នាក់គេថារឿងនឹងរឿងមានប្រយោជន៍ពីពលអាម៉ាស៊ីន AI ហ្នឹងវាអត់ទាន់ទៀងទាត់ទេអញ្ចឹង ការដាក់ចំណងជើង show ការដាក់ title ឲ្យដាក់ដោយប្រយ័ត្នប្រយែងកុំឲ្យគេចោទប្រកាន់ថាយើងខូសនាសំអប់ឲ្យបងប្អូនស្ដាប់មើលខ្ញុំមួយម៉ោង17នាទីនេះតើខ្ញុំនឹងឲ្យតើមើល show ខ្ញុំប្រទេតើខ្ញុំខូសនាឲ្យស្អប់ឬខ្ញុំកំពុងតែខំប្រឹងនិយាយឲ្យប្រយ័ត្នប្រយែងឲ្យកសាងខ្លួនឲ្យឆ្លាតដែរហើយឲ្យសុខ มันແມ່ນជាសម្បត្តិទេខ្ញុំអត់មានលើកតុងសម្បត្តិទេណាខ្ញុំអត់លើកតុងសម្បត្តិទេខ្ញុំអត់លើកតុងប្រកានទុយសះទេខ្ញុំអត់លើកតុងរើសអើងទេពីព្រោះខ្ញុំកើតមកអាយុ66ឆ្នាំខ្ញុំបានឃើញថារលសម្បត្តិរលការរើសអើងបើកើតនៅក្នុងខួបក្បាលខ្មែរគឺខ្មែរស្លាប់ខ្លួនឯង ខ្មែរវិនិច្ឆ័យខ្លួនឯងខ្មែរកើតស្រឡាញ់ឲចរើនទើបខ្មែរស្រឡាញ់ខ្មែរគ្នាឯងដល់ខ្មែរស្រឡាញ់ខ្មែរគ្នាឯងណាដល់ខ្មែរស្រឡាញ់ខ្មែរគ្នាឯងខ្មែរកឹកវែងឆ្ងាយដល់ខ្មែរទៅជួបសត្រូវខ្មែរអត់ចន្លោតណាខ្មែរអត់ចន្លោត ណែណែខ្មែរអត់ច្រឡោចលោកហេងលោកលោកយល់ឃើញតែខ្ញុំខឹងលោកខ្ញុំអត់ខឹងនឹងមនុស្សដែលដែលដែលអត់បានគិតដោយលោកទេខ្ញុំអត់ខឹងទេខ្ញុំទៅខឹងលោកបានប្រយោជន៍អីបើលោកអត់គិតតាមពិតគ្រោះធណៈនឹងគ្រោះធណៈយើងទាំងអស់គ្នាឲ្យខ្ញុំធ្វើ show ហ្នឹង បាទចង់ឈ្នះចាញ់ខ្ញុំធ្វើ show តាម Facebook បាទហើយពូ Facebook ធ្វើ show ទៅខ្ញុំស្រែកជេរគេទៅមនុស្ស10,000 20,000នាក់ show ខ្ញុំឆ្លប់មនុស្សដល់30,000នាក់មិនច្រើនទេណា show ខ្ញុំមនុស្សរាប់10,000នាក់មើលម៉េចបានខ្ញុំសក់ចិត្តមកធ្វើមនុស្ស100នាក់200នាក់300នាក់នៅ YouTube ខ្ញុំរកសេចក្តីសក់ណាលោកហេងលោលោកហេងលោដល់ទេខ្ញុំអត់ស្ូវចង់ ខ្ញុំអត់ចង់មើលការជេរប្រចោខ្ញុំអត់ចង់មើលការឆ្លុះគ្នាខ្ញុំមកសងំនៅ YouTube ហ្នឹងខ្ញុំអីខ្ញុំទៅធ្វើនៅ Facebook ហើយព្រោះ Facebook គឺជាកន្លែង exciting ជាកន្លែងភញាក់ផ្អើលណាអូលោកអត់មានបានប្រមាថខ្ញុំទេខ្ញុំក៏ដឹងលោកអត់មានបានប្រមាថខ្ញុំប៉ុន្តែជាអកតអកតមានន័យថានិយាយมันកើត ដ <Sanly> <Sanly> <sans> ូចជាពាក្យថាចិពាក់គុណយួនយួនអត់ដែលនិយាយអញ្ចឹងទេណាលោកយួនអត់ដែលនិយាយអញ្ចឹងទេប៉ុន្តែខ្មែរយើងនិយាយយូរៗទៅទៅនិយាយចិពាក់គុណយួនហើយលោកគិតថារាជរដ្ឋាភិបាលចិពាក់គុណយួនលោកគិតថារាជរដ្ឋាភិបាលជាកញ្ចះយួនលោកគិតទៅហើយក៏លោកមិននិយាយទេបើលោកគិតអញ្ចឹងលោកគិតថាទៅខំប្រឹងពញ្ញុលអីបើ CPP វិញចិពាក់គុណយួនណា ហ៊ុនសែនច្បាក់គុណយួនដូច្នេះហើយយួនគេឲ្យធ្វើអីតែធ្វើតាមគេខ្ញុំអត់បាននិយាយថារាជការលោកធ្វើតាមគេទេហើយខ្ញុំសុំជំនឿបាទលោកក្រៅផ្លូវការណាលោកហេងលោករាជការគាត់បានប្រាប់ថាមិនមែនចេះតាព្រមព្រៀងទេត្រូវគិតនៅក្នុងចរន្តប្រវត្តិសាស្ត្រនយោបាយហើយត្រូវគិតតាំងពីសម័យបកូនណាសម្ដេចអើ តាលោកដើរនៅក្នុងកណ្ដូងណាជាមួយវៀតណាមណាហើយលោកដើរបានត17ឆ្នាំទេណាអ្នកត្រង់ហ្នឹងឯងតែធ្វើឲ្យខួរក្បាលខ្ញុំតែសន្តានាជាមួយរាជការខ្ញុំគិតតខ្ញុំថាហេរាជការក៏មិនមិនគិតឯណាគាត់គិតប៉ុន្តែរាជការគាត់អត់អាចនិយាយប្រាប់ខ្ញុំឯងរាជការมันអាច ចាំខ្ញុំជម្រាបលោកហេនឡូអាយុតិចរាជការក៏អត់អាចនិយាយប្រាប់ខ្ញុំទេពេលព្រោះខ្ញុំនៅឆ្ងាយពីស្រុកខ្ញុំអាចជាមនុស្សដែលនិយាយ bmod ល្អប៉ុន្តែខ្ញុំក៏ជឿអាចជាមនុស្សដែលទូរយុសនឹងជាតិអញ្ចឹងរាជការលោកលោកមាននយោបាយអីលោកមិនអាចមកប្រាប់តែនេះសុគន្ធនយោបាយរាជការចេះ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  ពេលពវាមានគេហៅលក្ខការអង់គ្លេសគេហៅ confidentiality ណាណាណាអូលោកហេងលោកមិនអីទេលោកចោតប្រកាន់ខ្ញុំចុះខ្ញុំចិត្តចឹងទៀតនៅពេលខ្ញុំនិយាយពីកម្ពុជាក្រមលោកតតឹងតតែងដាក់ខ្ញុំហើយលោកថាខ្ញុំនឹងអួតថាចេះតឯង តោះឥឡូវលោកថាបបញ្ញាចិនមតិខ្ញុំខឹងហើយខ្ញុំនឹងចាត់ចងเอียดខ្ញុំមិនអាចបិយលលោកបានពីព្រោះលោកលោកគិតអញ្ចឹងលោកគិតអញ្ចឹងទៅឲ្យខ្ញុំទៅបិយលលោកមិនណាអាភីខេខេមបូអាចខ្ញុំមិនអាចទៅបិយលលោកហេងលោបានពីព្រោះលោកហេងលោយល់ឃើញតែគេចាត់ចងเอียดតងលោកហេងលោមកឃោសនា រឿងដែលយូនមិនបាននិយាយថាខ្មែរច្បាក់គុណយូនលោកហេងលោកំពុងតែខំប្រឹងជួយបំលែងសតិអារម្មណ៍ខ្មែរដោយប្រមូលខ្មែរឲ្យជឿតាមការឃោសនារបស់គាត់ពីយូនច្បាក់គុណខ្មែរខ្មែរច្បាក់គុណយូនឲ្យត្រូវព្រមឲ្យយូនទាំងអស់លោកហេងលោអត់ទទួលស្គាល់ថាខ្លួននឹងបំលែងខ្មែរទេ ណាណាលោកហេងឡូនិយាយថាកំណើតយួននឹងជាអតីតកតរបស់ចិនដែលអត់មានតុលសាកុលសម្ព័ន្ធយួនវាកើតមកពីប៉ាយានាងប៉ាអាយហើយនឹងណាហើយនឹងប្រអងម្ចាស់ចិននៅក្នុងរឿងនីតិទៀនបាទនិយាយឲ្យចំវាជាកុលសម្ព័ន្ធនៅភូមិខាងត្បូងនៃប្រទេសចិនណា អីហើយធ្វើមិនឲ្យខ្ញុំទៅបុយលឲ្យខ្ញុំទៅតវ៉ាជាមួយលោកហេងលោកយាមមិនចឹងខ្ញុំសូមជំរាបលាហើយសូមអរគុណបងប្អូនដែលបានចូលរួមអតិសស្រាយចំពោះអឺ show ខ្ញុំហើយខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះហើយបន្តិចទៀតប្រហែលជាខ្ញុំធ្វើមកคลิปទៀតអឺមេត្តាផ្សេងឲ្យវាដាច់ដាច់គ្នាណាដើម្បីងាយក្នុងការលោកអ្នកប្រុសស្រី ចាំស្ដាប់មកចាក់ស្ដាប់ហើយអឺរេចការអាខ្មែរក៏លោកមកមើលដែរហើយខ្ញុំក៏នយោជ័យមេនរបတ်មួយគឺបពល់ខ្មែរឲ្យឲ្យរົບកលែងមួយនៅជុំជុំគ្នា ណែគេមកកណ្ដាជូនតម្រយប៉ណ្ណឹងទេឲ្យនៅជុំជុំគ្នាតែมันបានជុំទាំងអស់ទេវាតែងតែមានមនុស្សខ្លះគាត់អត់ចង់ជុំណែគាត់យល់ថាជុំវាមកកើតវាតាំងពេកអឺអានឹងក៏ជួយมันបានចឹងសូមអរគុណបាទសូមជួនពរជួនចិត្ត